บ้านเหียบสูบโอนกระสอนบ้านจักมีมันบ่งติดปูมันน้ำเย้ยบ้านเหียบสูบสู่บ้องโอนยมจักจำเรียงมาบอดสันยมใบกับออยสงัดจำเรียงนี่เรียบชงายปีฮารอมได้จองเย่เต็กเป็นไตจ่ายบ้องโอนสดับสังคมดับบ้องโอนมาหายายสดับบอดนั่งเรือยมใบดำลึกปีกวดสุดสัยบองโอนต้องอัคนีได้มาชมมาอัดกำโรงเต้งไงนั่งย่อมใหญ่อัดกำโรงไงย่อมอัดมีกำโรงไงผมวัดบ้านเรียบทาต้องเลือกปีไอ้หน้าใบใหญ่ปันใดจะได้จำรอให้เชียงใหญ่จำรอผู้สมัครบองโอนอดีพีนัดเตยกับบ้านใหญ่ชราหน่อยแปะปอนจมูกหนึ่งอดีพีอย่าไปมาดีอย่างนี้จังสมแบบย้อมย้อมอดบ้านที่มรุ่งไอ้ที่ย้อมนึกเคยท่าจองยี่ก็ลายโยเต็มร้องอดบ้านเหียบเทียนบอดไอ้สำคัญดิวันใต้เราแต่แปะปอนจมูกหนึ่งอดีพีก็ได้อดจะช่างไอ้เจงได้เปียอดีพีเด้แล้วก่อนท่าอามินกับมรุ่งไอ้เจ้าเทียนบอดไอ้สำคัญนั่นนั่งไงบ้านยมอัดนั่งไงวิ่งดีอัดอัดลื้อไอ้สิเชียนสิเชียนอัดลื้อไงเดี๋ยวไม่กล้าอัดลื้อคำใหญ่อ้อเนี่ยยมอัดบ้านหีบกับมึงไอ้ทำไปยมมันใหญ่บางปอนตอนใต้ยมก่อนแต่จังใหญ่ชีรวมท่าคือเราจุ่มเป็นประเทศนบอดหรือก็จุ่มเป็นอัตนาใช่ไหมครับอดีพีเยื่อปัญไตหือปัญหาประดอสำคัญในมุ้ยคือยมอัดบานเรียบใหญ่ใหญ่ผมบองปนอดีพีเยื่อเพื่อจะรันกัดบานใหญ่ใหญ่ก่อนทางยมจองกัดหุ่นเต็มจมูกบองปนได้กอดปงไตรีบปัวมาเหลืออดีพีวีพามาเหลืออดีพีนั่งไอ้พายเจ็บบองใหญ่ซอยเปย์ใหญ่ติดเปย์อย่างนั้นนั่งไอ้เราบอดจำเรียงจับไอ้ยมใหญ่จับดำใหญ่สมราบนั่งอัดลื้ออัดลื้อบางปอนอัดลื้อเอวนพอไปหลุดบองไปนั่งไอ้บองปอนต้องเอาคะแนนเดี๋ยวครูสาลิพีไงนั่งยมอัดมีกำรงไอ้ดำใบยมใหญ่ไอ้ชุบบาเต้ตอนท้ายก่อนหน้ายมจังใหญ่ชิรุ่มคือปัญหาจุ่มเวียนอย่างอลิพีเยืองแต่ได้สำหรับทั้งไงนี้คือยมจังใหญ่เปียปอนต่อหนึ่งปัญหามาจุ่มนู้นวิหารถ้าโดยเจอกำรูงนับใบใหญ่ติดจ่อผู้ยมจังนั้นใหญ่เลือกปีปัญหาได้เปียปอนจมวยหนึ่งอลิพีเยืองคือจะประมาณไงหนึ่งมีนาการมีปัญหาเรียบปัวจะเอาเหมือนเต้นจมูกอัลลิพียืงจมูกลูกปูได้จิบมุกย้อนหน้าอัลลิพีตะมูลหายปูยืงต้องออกนี้ก็มีการปฏิกรรมตอบวิ่งอย่างจราอ้นอัมพีเอาไว้แต่ปูกวดได้จิมหาชนหรือก็ไปชื่อปนัดขมายนั้นก็คงมีการโยจะล้อมอย่างทุ่นมาเลยย้อนหน้าอัลลิพีหรือมุ้ยก็เจตนานำมุ้ยดำใบชี้ยิมบังไว้ชี้ยิมมันหลับจมพูปชีพประดับขมายได้กวดขวานอปอร์มินขวานอการสวายยูลอัมพีจอลนาหรือบอกขณะปะสมปอนไม่เพียเติบไตได้พิซาอองลิเอฮาวกัตอาลิพีนะคือปลาสัญญาณลืมหมู่นี่สำหรับปชีพประดับขมายได้กวดอัมมินกา
ស្វែងយល់បានល្អិតល្អន់អំពីចលនា LDP គាត់ប្រកាសជាមានការជឿឬក៏យល់ទៅតាមពួកអគតិដែលគេព្យាយាមបង្វែរព្យាយាមលាបពណ៌ព្យាយាមកាច់មូលមកលើចលនា LDP សម្រាប់ LDP ទាំងមូលមកដល់ថ្ងៃនេះគឺ LDP វិវត្តទៅមុខជាលំដាប់ក៏ប៉ុន្តែស្របជាមួយនឹងការវត្តការធ្វើដំណើរឆ្ពោះទៅមុខយើងក៏ប្រឈមមុខជាមួយនឹងបញ្ហាច្រើនរួមជាមួយនឹងដំណើរនៃការធ្វើនយោបាយរបស់ពួកយើងបាទជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំជំរាបសួរសរុបហ្មងព្រោះខ្ញុំអត់ចង់បែកពីអ្វីដែលខ្ញុំចង់និយាយស្ដីបងប្អូនទាំងអស់ដែលបានចូលមើល live សម្រាប់ថ្ងៃនេះដែលខ្ញុំនិយាយព្រោះខ្ញុំអត់មានកម្រោងទេហើយខ្ញុំចង់និយាយបន្ថែមចំពោះការលាបពណ៌ទាំងអស់ហ្នឹងសម្រាប់ពួកគេគឺមានចេតនាដើម្បីកាច់មូលមកលើចលនា LDP ក្នុងចំណោមពួកគេមួយចំនួនគឺពួកគេដឹងច្បាស់ថា LDP ហ្នឹងគឺល្អ LDP ហ្នឹងគឺត្រឹមត្រូវ LDP ហ្នឹងគឺមានហេតុផលប៉ុន្តែពួកគេព្យាយាមណាពួកគេព្យាយាមបង្វែរព្យាយាមមិនលប់ព្យាយាមផ្ដោតទៅនរណីដែលជាភាពផ្ទុយស្រឡះរបស់ LDP ដែលកំពុងធ្វើណាផ្ដោតទៅដល់ប្រជាពលរដ្ឋឬក៏ផ្ដោតទៅដល់ខ្មែរដែលរស់នៅតាមស្រុកស្រែតាមជនបទដែលគាត់ខ្វះព័ត៌មានអំពី LDP ហើយសម្រាប់ LDP គឺមិនទៅឈឺចាប់មិនឈឺចាប់មិនឈឺក្បាលជាមួយនឹងអ្វីដែលជាភាពអគតិរបស់ពួកគេទេប៉ុន្តែអ្វីដែល LDP ធ្វើគឺចង់រៀបចំទិន្នន័យមួយយ៉ាងត្រឹមត្រូវផ្ដល់ទៅកាន់ប្រជាពលរដ្ឋខ្មែរហើយគាត់បានយល់អំពីវត្ថុបំណងរបស់ LDP អំពីគោលដៅរបស់ LDP អំពីអ្វីដែលលោកពូដែលជាប្រមុខនៃចលនា LDP ចង់ផ្ដល់ទៅឲ្យប្រជាពលរដ្ឋខ្មែរសម្រាប់ LDP គឺมันមានការឈឺចាប់ឬក៏សមាជិក LDP ណាម្នាក់មានការឈឺចាប់ចំពោះការលាបពណ៌របស់ពួកគេមកលើ LDP ទេប៉ុន្តែអ្វីដែលជាការឈឺចាប់របស់ពួកយើងគឺយើងឈឺចាប់ទៅនឹងពួកអគតិទាំងនោះដែលគេព្យាយាមបន្លប់ការគិតរបស់ប្រជាពលរដ្ឋឲ្យយល់ខុសមកលើចលនា LDP នេះគឺជាប្រតិកម្មមួយដែលយើងមិនអាចនៅស្ងៀមគឺយើងមានតួនាទីមានភារកិច្ចការពារនៅសេចក្តីពិតការពារនៅហេតុផលពិតរបស់យើងដែលយើងកំពុងធ្វើចាប់តាំងពីអតីតកាលចំណុចដើមដំបូងរហូតមកដល់ពេលនេះគឺមានរយៈពេល11ឆ្នាំដែល LDP បានឈរនៅលើទីលាននយោបាយនៅស្រុកខ្មែរសួរថាហេតុអ្វីបានជា LDP អាចឈរជើងបានមកដល់ពេលនេះអញ្ចឹង LDP មានគោលដៅមួយច្បាស់លាស់មានទស្សនវិស័យច្បាស់លាស់មានសុបិនរួមច្បាស់លាស់ដែលពួកយើងទាំងអស់គ្នាចង់បានដែលពួកយើងទាំងអស់គ្នាចង់ផ្ដល់ទៅឲ្យប្រជាពលរដ្ឋចង់ផ្ដល់ទៅឲ្យម្ចាស់ប្រទេសអ្វីជាសបិនរួមរបស់ពួកយើងអ្វីជាគោលដៅរបស់ពួកយើងហើយតើយើងទទួលបាននៅសបិនទទួលបាននៅវត្ថុបំណងដែលយើងចង់បាននោះតាមវិធីណាសម្រាប់អលីភីគឺអត់មានការផ្លាស់ប្ដូរចំពោះគោលដៅចំពោះសកម្មភាពចំពោះភារកិច្ចកាតព្វកិច្ចរបស់ខ្លួននៅក្នុងការចូលរួមកសាងមាតុភូមិមួយនឹងស្របតាមការយល់ឃើញដ៏ត្រឹមត្រូវរបស់លោកពូដែលជាប្រមុខនៃចលនា LDP ក្រោយពេលលោកពូគិតឃើញអំពីដំណោះស្រាយគិតឃើញអំពីផ្លូវនៃការកសាងសង្គមនឹងយ៉ាងត្រឹមត្រូវលោកពូក៏ចេញមកពន្យល់លោកពូក៏ចេញមកធ្វើនយោបាយបំរើឲ្យការយល់របស់គាត់ហើយទន្ទឹមនឹងនោះ
គាត់ក៏មិនអាចធ្វើតែម្នាក់ឯងដើម្បីសម្រេចនូវជោគជ័យនឹងបានដែរដូច្នេះហើយគាត់ក៏ចេញមកពន្យល់ប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានចាប់តាំងពីមនុស្ស2 3នាក់រហូតមកដល់ពេលនេះគឺចំនួននៃការចូលរួមចំនួននៃការគ្រប់គ្រងនៃសមាជិកគ្រួសារ LDP គឺមានចំនួនច្រើនបើប្រៀបធៀបជាមួយនឹងពេលកន្លងមកគឺយើងឃើញថាចំនួននៃការចូលរួមចំនួននៃការកើនឡើងនៃសមាជិកឬក៏អ្នកយល់អំពីចលនានេះគឺមានចំនួនកើនឡើងគួរឲ្យកត់សម្គាល់អញ្ចឹងបងប្អូនដែលជាអ្នកមានការយល់ច្រឡំឬក៏បងប្អូនមិនបានស្វែងយល់អំពីចលនាលិភីបានដិតដល់បងប្អូនអត់ឆ្ងល់ទេឬក៏យ៉ាងម៉េចថាតើចំនួននៃអ្នកចូលរួមជាមួយនឹងចលនាលិភីមានមកពីប្រភពណាខ្លះមានមកពីប្រភពណាខ្លះហើយតើគាត់ចូលរួមជាមួយនឹងចលនាលិភីនេះតើគាត់ទទួលបានអ្វីគាត់ចង់បានអ្វីសម្រាប់ពួកយើងសម្រាប់ប្រមុខនៃចលនាលិភីគឺអត់មានអ្វីផ្ដល់ទៅឲ្យពួកគាត់ជាការតាក់ទាញជាការផ្ដល់ជាសំណងសម្រាប់ឲ្យពួកគាត់ចូលរួមជាមួយនឹងចលនា LGBT ទេគឺពួកគាត់ចូលរួមជាមួយនឹងការយល់ចូលរួមជាមួយនឹងការស្ដាប់ជាមួយនឹងការពិចារណាយ៉ាងត្រឹមត្រូវផ្អែកទៅលើមូលដ្ឋានដែល LGBT បានផ្ដល់ទៅឲ្យពួកគាត់សម្រាប់ LGBT មកដល់ថ្ងៃនេះគឺយើងអាចនិយាយបានថាគឺជាចលនាមួយដែលជាក្តីសង្ឃឹមជាចលនាមួយដែលជាវត្ថុបំណងចុងក្រោយសម្រាប់យើងទាំងអស់គ្នាសម្រាប់ម្ចាស់ប្រទេសហើយក៏ទុកជាកាដូមួយសម្រាប់ប្រជាពលរដ្ឋខ្មែរនៅពេលដែលគាត់យល់នៅពេលដែលគាត់ពាល់ត្រូវអំពីបេះដូងអំពីមនោសញ្ចេតនាដែលចលនា LDP មាននៅលើទឹកដីនេះយើងមានទូនីតិមានលទ្ធភាពត្រឹមតែពន្យល់ត្រឹមតែការផ្ដល់ទិន្នន័យទៅកាន់ប្រជាពលរដ្ឋយើងអាចធ្វើអ្វីឲ្យលើសពីនឹងយើងអាចទៅជួយឬក៏ទៅធ្វើជាសកម្មភាពអីផ្សេងផ្សេងឲ្យយើងបង្ហាញថាយើងស្រឡាញ់ប្រទេសជាតិយើងចង់បានឲ្យប្រទេសជាតិរីកចម្រើនដូចដែលបុគ្គលឬក៏ក្រុមមនុស្សដែលគេព្យាយាមធ្វើដើម្បីបន្លប់ធ្វើដើម្បីកេងយកចំណេញអំពីការធ្វើនយោបាយរបស់ពួកគេទេសម្រាប់ចលនា LDP គឺមានលក្ខណៈផ្ទុយស្រឡះបើប្រៀបធៀបជាមួយនឹងអ្វីដែលជាការធ្វើឬក៏អ្វីដែលជាការបង្កើតឡើងសម្រាប់នយោបាយឬក៏សម្រាប់បុគ្គលដតីដែលធ្វើនយោបាយខុសត្រឡះអំពីចលនាគណបកសម្ព័ន្ធសម្រាប់សម្ព័ន្ធយើងអាចនិយាយបានថាគឺជាចលនាមួយដែលមានលក្ខណៈដាច់ដោយឡែកខុសត្រឡះអត់មានដូចទៅនឹងបកគលណាមួយអត់មានដូចទៅនឹងក្រមណាមួយដែលយើងអាចយកមកប្រៀបធៀបជាមួយនឹងចលនាសម្ព័ន្ធបានទេឬក៏ចលនា LDP បានទេភាពខុសគ្នាភាពដាច់ស្រឡះទាំងនេះគឺបង្ហាញឲ្យឃើញអំពីលក្ខណៈដោយឡែកទាំងសមាជិកទាំងកិច្ចការងារនៅក្នុងការធ្វើនយោបាយរបស់ LDP និយាយរួមគឺសរុបទាំងមូលគឺមានលក្ខណៈដាច់ដោយឡែកហើយសម្រាប់ជោគជ័យឬក៏បរាជ័យរបស់LDP គឺស្ថិតនៅលើប្រជាពលរដ្ឋស្ថិតនៅលើម្ចាស់ប្រទេសដែលជាអ្នកមានចំណាយទទួលខុសត្រូវចំពោះប្រទេសជាតិរបស់ខ្លួនចំពោះទឹកដីរបស់ខ្លួនបរាជ័យឬក៏ជោគជ័យវាមិនមែនជារឿងសំខាន់ឬក៏មិនមែនជារឿងដែល LDP ចាត់ទុកជាកិច្ចការសំខាន់នៅក្នុងស្ថានភាពដែលយើងធ្វើនយោបាយបំរើមនុស្សចេតនារបស់យើងដែលមានចំពោះពូជសាសន៍ចំពោះ
ទឹកដីចំពោះមាតុភូមិរបស់យើងហើយខ្ញុំចង់ត្រឡប់មកវិញទៅចំពោះការលាបពណ៌ចំពោះការកាច់មូលនៃជនអគតិទាំងឡាយគឺពួកគេព្យាយាមព្យាយាមបន្លប់ព្យាយាមបង្វែរព្យាយាមកាច់មូលខ្លាំងមែនទែនចំពោះចលនាលីភីប៉ុន្តែវាគ្រាន់តែជាការបង្ហាញអំពីភាពអាក្រក់អំពីធាតុអាក្រក់អំពីទង្វើអាក្រក់របស់ពួកគេតែប៉ុណ្ណោះពួកគេកាន់តែព្យាយាមកាច់មូលព្យាយាមលាបពណ៌វាកាន់តែបង្ហាញឲ្យឃើញអំពីសន្តានដែលឆ្លុះបញ្ចាំងឲ្យឃើញអំពីសារជាតិរបស់ពួកគេ LDP នៅតែជា LDP LDP មិនរស់នៅក្រោមសម្ពាធរបស់ក្រុមរបស់បុគ្គលរបស់ជនណាមួយទេសម្រាប់ការនិយាយរបស់ខ្ញុំនៅក្នុង live វីដេអូរបស់ខ្ញុំថ្ងៃនេះគឺខ្ញុំអត់ចង់និយាយអីឲ្យវាស៊ីជម្រៅខ្លាំងឬក៏លើកពីប្រធានបទអីមួយបញ្ហាអីមួយដើម្បីឲ្យមកនិយាយសម្រាប់បងប្អូនយកទៅពិចារណាឬក៏ស្វែងយល់អំពី LDP ទេពីព្រោះបងប្អូនសមាជិកគ្រួសារ LDP គាត់បានឡាយជាវីដេអូនឹងច្រើនរយៈពេលប្រហែលថ្ងៃនេះគឺគាត់បានបកស្រាយច្រើនណាអញ្ចឹងសម្រាប់មនុស្សដែលមានហេតុផលសម្រាប់បងប្អូនដែលមានការពិចារណាត្រឹមត្រូវផ្អែកទៅលើហេតុផលបងប្អូនប្រកាសជាយល់ហើយប្រកាសជាយល់នៅអ្វីដែលពល LDP ឬក៏សមាជិកគ្រួសារ LDP បានបញ្យល់បកស្រាយយ៉ាងក្បោះក្បាយតកតូននឹងបញ្ហាដែលមានដូចជាការចោទអំពីគុណពុកម្ដាយបញ្ហាជេរប្រសងបញ្ហាលើកឡើងអំពីឪពុកម្ដាយមានគុណហើយនឹងមិនមានគុណគឺបងប្អូនបានបកស្រាយច្រើនអញ្ចឹងបញ្ហាអស់ហ្នឹងខ្ញុំក៏អត់ចង់លើកមកនិយាយទៀតដែរខ្ញុំនិយាយថ្ងៃនេះគឺនិយាយលក្ខណៈរួមថាអ្វីទៅជាវត្ថុបំណងអ្វីទៅជាកិច្ចការសំខាន់ដែល LDP ត្រូវតែធ្វើសម្រាប់បម្រើឲ្យការយល់បម្រើឲ្យវត្ថុបំណងរបស់ពួកយើងដែលយើងចង់បាននៅក្នុងការ live វីដេអូរបស់បងប្អូនខ្ញុំសង្កេតឃើញអ្នកដែលគាត់ចូលមក comment អ្នកដែលគាត់ចូលមក comment ភាគច្រើនគឺគាត់ជាប្រភេទមនុស្សដែលអត់មានហេតុផលអត់មានហេតុផលភាគច្រើនគឺគាត់អត់មានហេតុផលគាត់ចូលមក comment គឺគាត់ជេរយកតែម្ដងគាត់ជេរអត់មានដឹងថាអត់ស្ដាប់អ្នកនិយាយនឹងគាត់និយាយសិនអត់ទេអត់ស្ដាប់អ្នកនិយាយនឹងគាត់និយាយពីអីគាត់ចង់បានអីគឺគាត់អត់ស្ដាប់គាត់ចូលមក comment គឺគាត់ជេរយកតែម្ដងនេះគឺជាលក្ខណៈមួយដែលបង្ហាញអំពីភាពមិនល្អនៃមនុស្សនៃសន្តានមនុស្សខ្មែរចូលចិត្តតែស្អប់ហើយគឺអត់ចូលចិត្តស្វែងយល់ទេអត់ស្អប់គាត់ថាស្អប់បុគ្គលនឹងអញ្ចឹងស្អប់បុគ្គលកនឹងអញ្ចឹងគឺស្អប់គឺគាត់ស្អប់យកតែម្ដងគាត់ក៏អត់បានស្វែងយល់អំពីសកម្មភាពពីទង្វើដែលបុគ្គលកនឹងធ្វើទេគឺគាត់គិតតែស្អប់យកតែម្ដងអកតេបងអញ្ចឹងបើគាត់វាតម្លាយតែពីខាងក្រៅយកអញ្ចឹងសួរថាតើគាត់អាចមានមូលដ្ឋានពិចារណាត្រឹមត្រូវទៅលើអ្វីដែលគាត់យល់នឹងបានទេអត់សម្រាប់ខ្ញុំខ្ញុំគិតថាគឺអត់បានទេអត់បានទេគាត់ស្អប់ LDP គាត់ស្អប់ប្រមុខចលនា LDP គាត់វាយប្រហារប្រមុខចលនា LDP ថាចេះថាចុះទៅតាមភាពអកតិរបស់គាត់ប៉ុន្តែគាត់អត់បានស្វែងយល់អំពីការពន្យល់ការបកស្រាយរបស់ប្រមុខចលនា LDP ថាតើគាត់ចង់ផ្ដល់អ្វីទៅឲ្យបងប្អូនគាត់ចង់ផ្ដល់អ្វីទៅឲ្យបងប្អូនគាត់ចង់ចែករំលែកនូវអ្វីដែលគាត់មានទៅកាន់បងប្អូនគឺគាត់ពន្យល់បកស្រាយលម្អិតទៅលើប្រធានបទទៅលើបញ្ហាមួយមួយដែលគាត់ចង់ទៅឲ្យគាត់ចង់ផ្ដល់ទៅឲ្យបងប្អូនដើម្បីឲ្យបងប្អូនមានមូលដ្ឋានត្រិះរិះពិចារណាត្រឹមត្រូវប៉ុន្តែបងប្អូនដែលចូលមក comment ហ្នឹងណាជាទូទៅភាគតិចដែរគាត់ផ្អែកទៅលើហេតុផលគឺគាត់ចូលមកដល់គឺគាត់ជេរយកតែម្ដងជេរយកតែម្ដង
អញ្ចឹងអាលក្ខណៈក្នុងនឹងហើយដែល LDP ឬក៏ពុំឬក៏សមាជិកគ្រួសារ LDP ហ្នឹងគាត់បានកំណត់ថាជាបុគ្គលដែលសមនឹង J សមនឹង J ហេតុអីបានថាសមនឹង J ពីព្រោះបុគ្គលនៅប្រភេទហ្នឹងគឺចូលមកគឺអត់មានស្ដាប់ទេអត់ស្ដាប់គេនិយាយថាគេនិយាយហ្នឹងនិយាយពីអីគេចង់បានអីគេចង់ចែកចម្លែកអីអត់ស្ដាប់គេហើយចូលមកដល់ជេរគេយកអញ្ចឹងបងប្អូនក៏មើលថាតើបុគ្គលដែលចូលមកដល់ជេរគេយកជេរយកជេរយកអញ្ចឹងតែសមជាបុគ្គលបែបណាសមជាមនុស្សបែបណាជេរគាត់ជេរហើយមិនមែនធ្វើតែជេរទេគាត់ជេរហើយគាត់យករូបយកអខោនរបស់សមាជិកគ្រួសារលីភីណាម្នាក់យកទៅផុសយកទៅកាត់តបង្កើតជាអខោនបន្លំដាក់រូបបន្លំប៉ុន្តែធាតុពិតមិនមែនជាអខោនរបស់លីភីពិតប្រាកដទេហើយគាត់សរសេរគាត់សរសេររៀបរាប់អ្វីដែលជាលក្ខណៈសន្តានរបស់គាត់ជាជនកាច់មូលជាមនុស្សកាច់មូលណាគាត់ព្យាយាមបន្លប់ព្យាយាមបន្លំខ្លួនគាត់អញ្ចឹងសម្រាប់ LDP គឺមិនឈឺចាប់ទេជាមួយនឹងទង្វើនៃពួកអាកតេទាំងអស់នោះប៉ុន្តែអ្វីដែល LDP ឈឺចាប់គឺទិន្នន័យមូលដ្ឋានដែល LDP ចង់ផ្ដល់ទៅប្រជាពលរដ្ឋនោះគឺប្រជាពលរដ្ឋអាចបានទទួលព័ត៌មាននឹងពេញលេញត្រឹមត្រូវហើយចំពោះការងារចំពោះទង្វើរបស់ពួកដែលមានសារធាតុជាមនុស្សអាក្រក់ទាំងឡាយគឺពួកគេបំពេញតួនាទីរបស់ពួកគេគឺពួកគេព្យាយាមពង្រីកព្យាយាមពង្រីកព្យាយាមបង្កើតព្យាយាមប្រឌិតរឿងចេះអញ្ចោះច្រើនដើម្បីធ្វើឲ្យប្រជាពលរដ្ឋធ្វើឲ្យមហាជនកាន់តែមានចិត្តកាន់តែមានភាពអគតិមកលើ LDP នឹងបងប្អូនភាគច្រើនគឺគាត់អាចបានទទួលព័ត៌មានលម្អិតពី LDP ទេអញ្ចឹងគាត់ឮទៅតាមគេគាត់ឮទៅតាមគេគាត់ថា LDP នឹងចេះ LDP នឹងបង្រៀនឪពុកបង្រៀនអ្នកគ្រប់គ្រងនឹងមិនឲ្យដឹងគុណឪពុកម្ដាយបង្រៀនអ្នកគ្រប់គ្រងនឹងមិនឲ្យដឹងគុណព្រះសង្ឃមិនឲ្យមានសាសនាតាមពិតមិនមែនអញ្ចឹងទេវាមានមូលហេតុវាមានចំណែកវាមានដើមរឿងពាក់ព័ន្ធទៅនឹងប្រសងក្តីពាក់ព័ន្ធទៅនឹងឪពុកម្ដាយដែលមានគុណមិនមានគុណវាមានចំណែកវាមិនមែនជាលក្ខណៈរួមទូទៅទេប៉ុន្តែបងប្អូនអាចបានស្ដាប់ហើយពួកព្យាយាមកាច់មូលទាំងអស់ហ្នឹងគឺវាដឹងវាដឹងថាលីភីនេះនិយាយមានហេតុផលតើតើនៅគុណឪពុកម្ដាយក៏មានហេតុផលប៉ុន្តែវាអត់យកអាចំណុចល្អមកនិយាយទេវាយកអាកន្លែងឧទាហរណ៍ដូចឃ្លីបវីដេអូអញ្ចឹងឃ្លីបវីដេអូជាទូទៅសម្រាប់ប្រមុខចលនា LDP គឺពន្យល់តិចបំផុតមិនក្រោម10នាទីទេគឺ10នាទីលើមានរហូតដល់1ម៉ោងក៏មាន2ម៉ោងក៏មានដែរពន្យល់យ៉ាងក្បោះក្បាយលំអិតទៅលើបញ្ហាទៅលើអ្វីមួយដែលគាត់ចង់ផ្ដល់ទៅឲ្យប្រជាពលរដ្ឋប៉ុន្តែពួកគេគឺយកឃ្លីបនឹងជ្រុងកន្លែងណាមួយយកមក edit ហើយយកមកផុសហើយធ្វើការវាយប្រហារមកលើ LDP អញ្ចឹងអាសន្តាននឹងហើយសន្តាននឹងហើយដែលបង្ហាញអំពីភាពគេហាសន្តានមនុស្សថោកទាបណាមនុស្សល្អមិនធ្វើរឿងអញ្ចឹងបានទេអញ្ចឹងមនុស្សអាក្រក់មនុស្សមានដានជាមនុស្សកាច់មូលទើបវាធ្វើរឿងអញ្ចឹងបានអានឹងហើយដែលយើងទាំងអស់គ្នាចង់បើកបង្ហាញឲ្យបងប្អូនមានការដែលមានកំពុងមានការយល់ច្រឡំណាសម្រាប់ LDP សម្រាប់ចំណានអបសម្ពន្ធនៃភេទបតៃទាំងមូលគឺឈរទៅលើហេតុផលឈរទៅលើការពិតមិនមែនចេះតែនិយាយមិនមែនចេះតែឮតាមគេហើយបញ្ហាដែលកំពុងតែកើតមានតើតើនៃការវាយប្រហារហ្នឹងគឺ
ประมาณថ្ងៃកន្លងមកនោះគឺមានវីដេអូឃ្លីបមួយដែលមាន account Facebook មួយគាត់បានផុសគាត់និយាយអំពីប្រពន្ធរបស់គាត់ប្រពន្ធរបស់គាត់មិនមែនជាអ្នកយល់ LDP ហើយគាត់នឹងគឺជាអ្នកយល់ LDP គាត់ក៏បាននិយាយអំពីប្រវត្តិអំពីរឿងតាក់ទងនឹងគ្រួសាររបស់គាត់រហូតដល់គាត់សម្រេចចិត្តលែងប្រពន្ធគាត់ចោលគាត់ធាក់ក្បាលប្រពន្ធគាត់ចោលដោយសារប្រពន្ធគាត់អត់យល់ LDP ប៉ុន្តែធាតុពិតគាត់នឹងមិនមែនជា LDP ទេគឺជាជនមិនឡំមកធ្វើជា LDP ដើម្បីអីបងប្អូនដើម្បីបង្វែរអាបញ្ហាបង្វែរអាស្ថានភាពពិតដែល LDP កំពុងតែធ្វើនឹងណាឲ្យប្រជាពលរដ្ឋឬក៏ឲ្យមហាជនមានការយល់ច្រឡំត្រង់ហ្នឹងហើយដែលជាលក្ខណៈមួយដែលយើងជា LDP ពន្យល់បងប្អូនបកស្រាយទៅកាន់បងប្អូនរឿងបងប្អូនមិនយល់បងប្អូនមិនគ្រប់គ្រងបងប្អូនមិនពេញចិត្តវាមិនមែនជារឿងរបស់យើងដែលយើងត្រូវយកមកគិតទេសំខាន់យើងផ្ដល់អ្វីដែលជាមូលដ្ឋានត្រឹមត្រូវទៅកាន់បងប្អូនសម្រាប់បងប្អូនដែលអត់ទាន់យល់អត់ទាន់បានទទួលព័ត៌មានលម្អិតអំពីយើងបងប្អូនអាចតាមដានស្ដាប់បងប្អូនអាចតាមដានស្ដាប់តាមរយៈផេករបស់ប្រមុខនៃចលនា LDP ផេករបស់ពូ account Facebook របស់ពូឬក៏ចូលទៅកាន់ YouTube ឬក៏ចូលទៅកាន់ website របស់គណៈបកសម្ព័ន្ធដែលមាន website www.kmldp.org នេះគឺជា website មួយដែលមានព័ត៌មានដែលមានវីដេអូឬក៏ខ្លឹមសារពន្យល់បកស្រាយរបស់ពូជាច្រើនឬក៏ចូលទៅក្នុង page របស់ពូដែលវាយឈ្មោះរបស់ពូខំវាសនាទៅគឺចេញនៅវីដេអូចេញនៅព័ត៌មានយ៉ាងច្រើនដែលពូបាននិយាយទាំងពេលបច្ចុប្បន្នទាំងពេលកន្លងមកអញ្ចឹងសម្រាប់ថ្ងៃនេះគឺខ្ញុំក៏អត់ចង់និយាយឲ្យវែងឆ្ងាយវាសាមច្រើនគ្រាន់តែថាខ្ញុំចង់ចែករំលែកដូចអ្វីដែលខ្ញុំបាននិយាយពីដើមមកហ្នឹងយើងធ្វើអ្វីដែលជាការបំរើឲ្យនូវភាពត្រឹមត្រូវរបស់ពួកយើងដែលយើងយល់ដែលយើងគិតថាត្រឹមត្រូវព្រោះយើងចេញមកពន្យល់យកចេញមកចែករំលែកសម្រាប់ជាវិភាគទានផ្នែកគំនិតទៅកាន់បងប្អូនរឿងបងប្អូនទទួលយកឬមិនទទួលយកវាជារឿងរបស់បងប្អូនពីព្រោះប្រទេសមួយហ្នឹងក៏មិនមែនជាប្រទេសរបស់បុគ្គលណាម្នាក់របស់បងប្អូនណាម្នាក់ដែលជាអ្នកគាំទ្រ LDP ដែរគឺជាប្រទេសរបស់យើងទាំងអស់គ្នាយើងចូលរួមធ្វើទាំងអស់គ្នាចូលរួមស្វែងយល់ទាំងអស់គ្នាគឺប្រយោជន៍របស់ពួកយើងទាំងអស់គ្នាតដែរបងប្អូនចូល comment ដោយភាសាអសុរោះដោយភាសាជេរប្រមាថមើលងាយមកលើសមាជិកមកលើ LDP វាអត់សំខាន់ទេសំខាន់បងប្អូនយល់អ្វីដែល LDP ចង់ផ្ដល់ដល់បងប្អូនហើយឬនៅបងប្អូនគិតកន្លែងហ្នឹងទៅថាតើអ្វីដែលយើងចង់ផ្ដល់ដល់បងប្អូនបងប្អូនបានស្ដាប់បានគិតបានពិចារណារួចហើយឬនៅរឿងបងប្អូនជេរបងប្អូនវាយប្រហារថា LDP អញ្ចេះ LDP អញ្ចោះវាអត់សំខាន់ទេវាអត់សំខាន់សម្រាប់ LDPហើយក៏អត់សំខាន់សម្រាប់ប្រមុខចលនា LDP គឺលោកពូខំវាសនាដែររហូតមកដល់ពេលនេះគឺអាចថានិយាយបានថាលោកពូក៏ចង់អស់ទឹកចិត្តនៅក្នុងការជួយខ្មែរដែរអញ្ចឹង LDP ទុកជាពងមួយសម្រាប់ខ្មែរសម្រាប់ប្រជាពលរដ្ឋខ្មែរទូទៅដាក់ពងមួយធ្វើជាពងមួយទុកក្នុងទឹកសម្រាប់បងប្អូនពីបងប្អូនដែលលងទឹកលងអីបងប្អូនអាចតោងពងនឹងអញ្ចឹង LDP ទុកជាពងមួយសម្រាប់បងប្អូនទាំងពេលបច្ចុប្បន្ននិងទៅពីអនាគតរឿងបងប្អូនតោងពងនឹងបានឬមិនបានហ្នឹងគឺជារឿងរបស់បងប្អូនសម្រាប់ LDP គឺអស់ការងារអស់ការងារមិនមែនថាមិនបានន័យថា LDP ឈប់ធ្វើទេអស់ការងារបានន័យថាអស់ទួលនីតិអស់លទ្ធភាពនៅក្នុងការបញ្ញុលបងប្អូនទទួលយកបានប៉ុណាបានមិនបានអានឹងជារឿងរបស់បងប្អូនដែលមានហេតុផលដែលមានដួងចិត្តជាអ្នកចង់យល់ចង់ស្វែងចង់ដឹងអំពី LDP
ចឹងសម្រាប់ខ្ញុំថ្ងៃនេះគឺខ្ញុំសូមនិយាយតែប៉ុណ្ណឹងគឺអត់ចង់និយាយច្រើនហើយបងប្អូនភាសាលីភីដែលគាត់បានចូលមើលវីដេអូរបស់ខ្ញុំជួយ share គាត់ share ច្រើនដែរការ share នេះមិនមែនជា share ចង់ល្បីឬក៏ចង់បង្ហាញពីអ្វីផ្សេងទេការ share របស់ LDP គឺមានគោលដៅច្បាស់លាស់មានវត្ថុបំណងច្បាស់លាស់មិនមែនចេះតែ share share ទេអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូតែត្រឹមប៉ុណ្ណឹងចុះសូមអរគុណមកបង